ពិធីប្រណាំងពងោអំណរថ្ងៃ30មេសាឆ្នាំ2006បានចាត់ចែងជាពានរង្វាន់មួយគឺរង្វាន់កលនានិងរង្វាន់ជួយការប្រទេសរង្វាន់កលនាគឺការប្រកួតប្រជែងរវាងអភិពងោក្នុងថ្នាក់ទឹកចាញ់ទៅមានទូករង្វាន់វត្តប្រទុំទឹកកងឡៅនោះវត្តចង្ការគុំចំខាន់ទឹកអង្គូវត្តបឹងកំសាគុំវិញរៅទឹកលីសៀងវត្តអូជុំប្រជែងស្រុកខាណាំវត្តគង់ទឹកចាក់ស្រុកខាន់ត្រែងវត្តបូគឺរងថាត់ទុកខាងវត្តចរិកណ្ដាលស្រុកមិញចៅគូវត្តបងខ្ញុំវត្តចំបាវត្តនរកាវត្តកំពុកចក់និងវត្តថាត់នេះរបស់ស្រុកមេតូចំណែកឯរង្វាន់ទូទាំងប្រទេសរួមមានពួកបុរស7ទូគឺពួកនារី5ទូរបស់បណ្ដាខេត្តបាក់លៀវតាម៉ៅសង្វាគីងាំងស្រុកខាងនិងរងងដើម្បីងាយតាមដានជាបឋមសូមអញ្ជើញសាស្ត្រាចារ្យសាសនាពិធីប្រគល់រង្វាន់ចលនាបុរសប្រវែងក្នុងប្រណាំង1200ម៉ែត្រជាប្រគល់ជាដំណងរបស់រង្វាន់ចលនាគឺការប្រណាំងប្រជែងរង្វាន់ក្រុមប្រមូលរបស់វត្តចំបាគឺប្រមូលរបស់វត្តពុទ្ធចាស់ពុទ្ធវត្តចំបាប្រាក់ខ្លាក់នេះទីក្រុមខាងក្នុងនេះទីកាអាអ្នកគូវត្តពុទ្ធចាស់ប៉ាក់ឡាក់ឯក្រមួនអំខាងក្នុងវត្តតាមេហើយចូលយើងទាំងអស់គ្នារួមចាំមើលតើពុទ្ធណានឹងបំបានជាចំណេះក្នុងការប្រណាំងជាលក្ខណៈនេះតើសេចក្ដីចង់ឡើងពីមកក្រៃពុទ្ធទាំងពីរកំពុងតែខិតខំអត់ពីសមត្ថភាពបានជាចំណាក់អំពីវត្តចំបាគូប្រកួតទី2គឺការប្រណាំងប្រជែងរវាងគូវត្តនរកានិងវត្តកោះទុំគូវត្តនរកាប្រាក់ខ្លាក់លេខ3អំខាងក្នុងវត្តកាអាចំណាក់ឯគូវត្តកោះទុំប្រាក់ខ្លាក់លេខ6អំខាងក្នុងវត្តកាបេហើយគូវត្តគូវត្តកោះទុំអាកោកោគីកំតបពណ៌លឿងអពុកវត្តកំពុងកំពុងតែអញញញោប្រមៃគួរទៅកាន់ទីដៅលទ្ធផលគឺពុកវត្តកំពុងបានបានបានជាចំណាក់ពីវត្តភ្នំរកាអញ្ចឹងគឺប្រពុតទី3គឺការប្រណាំងប្រជែងរវាងពុទ្ធវត្តបងខ្ញុំនិងវត្តបងសំសាទីតាំងនេះសុខតែជាពុទ្ធខ្មែរមកសុខតែចុះអង្គរកំពុងនៃពិធីបុណ្យកម្មុកឆ្នាំ2005ពុទ្ធវត្តបងសំសាផ្នែកខ្លះនៃវត្តទីអង្គរក្នុងវត្តកាអាចំណែកឯពុទ្ធវត្តបងខ្ញុំផ្នែកខ្លះនៃ4អង្គរក្នុងអមវត្តកាបេនៅតផងដូចជាយើងរកឃើញចឹងស្រាប់ពួកគាត់បានចង់បានបញ្ចូលពួកគាត់ក្នុងសង្ឃាយ៉ាងឆ្ងាយដើម្បីបំពេញចំណាក់ក្នុងការប្រកួតនោះនេះពួកប្រកួតទី1គឺជាការប្រណាំងប្រជែងរវាងវត្តប្រកួតពួកគាត់រង្វាន់នេះទីនៃពិធីបុណ្យកឋិនឆ្នាំ2005ពួកជាមួយវត្តទៅហើយជាពួកគាត់យ៉ាងល្បីទៅនៅខាត់ទៅខាងពួកវត្តកិច្ចប្រាក់ខ្លាក់លេខ1អំខាងក្នុងអង្គវត្តកាអាហើយពួកវត្តទូប្រាក់ខ្លាក់លេខ8អំខាងក្នុងអង្គវត្តកាបេវត្តផងគឺពួកកិច្ចបានដំណើរគេចំណាស់
ពីធម្មគឺជាការប្រណាំងប្រជែងរវាងវត្តទុកសង្ឃានិងវត្តកំពុកចកគឺជាវត្តមួយដែលស្ថិតនៅជាប់នៅក្នុងតំបន់ហើយសកលប្រទេសទាំងឡាយទុកវត្តសង្ឃាកាត់ផ្លាស់នៃដប់មិនថាខ្ញុំអង្គមានទីកាអាចំណែកឯទុកវត្តកំពុកចកកាត់ផ្លាស់នៃប្រាំអង្គខាងខាងអង្គមានទីកាបេគាត់ជាចំការបង្អស់នៅរងអំជាដំបូងគឺការប្រណាំងប្រជែងរវាងក្រុមគូប្រដងវត្តអូជុំប្រជែងគប់ជាមួយវត្តចរិយកណ្ដាលគូវត្តអូជុំស្ាក់ស្ាក់នៅ11អំថាថាអំវេទកាអាគាត់ជាទូកខ្មែរដែលតបទៅចុះអំនៅពិធីបុណ្យអកអំណុកឆ្នាំ2005គូវត្តកណ្ដាលស្ាក់ស្ាក់នៅ7អំថាថាអំវេទកាបេរដ្ឋផលគឺទូវត្តចរិយកណ្ដាលបានដំណើរគ្រប់ចំណាស់គូប្រកួតជាដំបូងនៅក្នុងរង្វង់ប្រណាំងទី2គឺជាការប្រណាំងប្រជែងរវាងទូវត្តកោះទុងផ្នែកផ្លាក់នៃ6ក្រុមជាមួយទូវត្តចម្ប៉ាផ្នែកផ្លាក់នៃ2ទូទាំងពីរនេះចាប់សង្កេតទូកបាយឆ្នាំនៅខាងចក្រាំងនៅក្នុងបណ្ដាឆ្នាំ77នេះទូកវត្តកតុងកំពុងតែលោតឡើងយ៉ាងលឿនមានឃើញថាទូកទាំងពីរកំពុងតែមានការអុំយ៉ាងស្មើស្មើគ្នានេះគឺជាទូករបស់វត្តចម្ប៉ាតាមបច្ចុប្បន្នខ្សែប្រត់យើងអាចឃើញថាទូកវត្តកតុងកំពុងតែលោតឡើងយ៉ាងលឿនលទ្ធផលគឺទូកវត្តកតុងបានដណ្ដើមជ័យជំនះពីទូកវត្តចម្ប៉ាគឺប្រកួតជាបន្តគឺជាការប្រណាំងប្រជែងរវាងទូកវត្តកំពុកចាស់អំខាងក្នុងអំវេទិកាអាគប់ជាមួយទូករបស់វត្តឡរកាអំខាងក្នុងអំវេទិកាបេនេះគឺជាគូប្រកួតយ៉ាងស្មើស្មើកម្លាំងគ្នាយើងកំពុងឃើញថាទូកវត្តលេខ9របស់វត្តពោធិ៍ទឹកកំពុងតែក្បាច់ឡើងទៅមុខប៉ុន្តែកាន់តែជិតមកដល់ផងយើងឃើញថាទូករបស់វត្តរកាបានក្បាច់ឡើងចំពោះទូកវត្តពោធិ៍ទឹកវិញនេះគឺជាទូករបស់វត្តរកាខ្លាំងណាស់នេះដែរជាចំណេះពីទូកវត្តពងទឹកចាស់នេះគឺជាការប្រណាំងប្រជែងរវាងទូកវត្តពូអំខាងខាងអំវេទិកាអាគប់ជាមួយទូករបស់វត្តបង្សំសាអំខាងខាងអំវេទិកាបេនេះគឺជាទូកវត្តពូការផ្លាស់ទីកន្លែងThank you.
ងពីរកំពុងតែអមប្រហាក់ប្រហែលគ្នាទទួលគាត់ក្នុងការក៏កំពុងតែមានការខិតខំយ៉ាងច្រើនណាស់ដែរទទួលគាត់ក៏កំពុងខិតខំឡើងទៅមុខទោះបីជាមានការខិតខំយ៉ាងច្រើនប៉ុន្តែវាយើងឃើញស្រាប់ថាលោកគាត់ក៏កំពុងតែបន្តបំរែងតាមតាមគាត់ក៏មកគោបានឡើយអ្នកគួរមកបាត់បាច់ចូលគួរមកបង្កតាតបៃតាមទីចំណាក់ក្នុងការបណ្ដឹងមកនេះតទៅនេះគឺការប្រណាំងប្រជែងរវាងគួរវត្តបង្ខ្យងអំខាងខាងអំវិទ្យាអាគួរជាមួយគួរវត្តតាក់វិចអំខាងខាងអំវិទ្យាបេជាគួរមួយធ្លាប់ទទួលបានរង្វាន់នេះទីក្នុងពិធីបុណ្យអត់អមុកឆ្នាំ2005កន្លងហើយគួរទាំងពីរកំពុងអំយ៉ាងស្មោះស្មោះគ្នាគុកណានឹងដំណាំបានជាចំណេះក្នុងការប្រណាំងលោកនេះណាគុកកំពីកំពុងតែគ្មានការកាត់ខំយ៉ាងអស់ពីសមត្ថភាពថាគ្មានជនណាជាទីមេត្រីពិតជាអាចការមួយគុកវត្តបង្ខ្យងបានដំណាំជាចំណេះយ៉ាងប្រកបជាមួយគុកវត្តតាគួយបាទប្រហែលជាខិតខំខ្លាំងពេកបានជាចំណងគុកវត្តត្រឹកនេះបាក់ជាមួយធ្វើឲ្យខ្លួនខ្លួនទៅត្រូវនេះយ៉ាងនេះបាទ